ខ្មែរដាក់ចំណងជើងដាក់ថាធម្មសប្បាយតាមបែបធម្មជាតិប៉ុន្តែសេលឿនលឿនតិចខុសទៅមិញនៅឃើញកាលព្រះអង្គគង់នៅជាធម្មតាព្រះអង្គចូលចិត្តព្រៃយើងដឹងណាហ្នឹងហើយនិយាយទៅធម្មទេសនាដែលព្រះអង្គតែងតែចែកដល់ភិក្ខុភិក្ខុណីបាសកបាសិកាអីហ្នឹងភាគច្រើនមិនមែននៅក្នុងកម្មវិធីបុណ្យទេតាមដែលសិក្សាមើលគឺជួនកាលព្រះអង្គនាំភិក្ខុដើរតាមព្រៃអីចឹងទៅឃើញធម្មជាតិអីមួយព្រះអង្គហៅឈប់ឲ្យមើលហើយព្រះអង្គលើកជាឧទាហរណ៍ឲ្យស្ដាប់អញ្ចឹងណាអឺពេលខ្លះព្រះអង្គនាំទៅមាត់សមុទ្រជួនកាលព្រះអង្គនិយាយពីលំអរបស់សមុទ្របានទាញមកប្រៀបធៀបនឹងជីវិតរបស់យើងនឹងជីវិតយើងហិញក៏ជាធម្មជាតិមួយដែរហើយមែនទែនទៅអាត្មាសប្បាយចិត្តនឹងធ្វើអញ្ចឹងចឹងធម្មតាធម្មតាយើងអត់រវល់ច្រើនហ្នឹងហើយអញ្ចឹងបានអឺញោមម្នាក់នៅព្រីស្បិនគាត់មុនគាត់ចេះតែចង់បាននិមន្តអាត្មាទៅហ្នឹងប៉ុន្តែគាត់ព្រួយគាត់ព្រួយថាម្នាក់ឯងហើយមិនអាចរៀបចំកម្មវិធីអីធំកើតអញ្ចឹងបានថ្មឥឡូវរញយល់ញាតញោមខ្លះគាត់ចង់បានប៉ុន្តែគាត់ថាគាត់មិនហ៊ានព្រោះខ្លាចរៀបតាមវាអត់សមអញ្ចឹងបានថាពិធីហ្នឹងជាការរាំងស្ទះអាពិធីបុណ្យធំធំហ្នឹងជាការរាំងស្ទះឲ្យពុទ្ធបរិស័ទយើងមិនអាចឲ្យគាត់នឹងបានស្ដាប់ធម៌ឬក៏បានយល់ពីកិច្ចបដិបត្តិក្នុងជីវិតទេពូទម្រាំតែអាចហ៊ាននិមន្តលោកម្ដងមិនដឹងថាត្រូវសន្សំលុយប៉ុន្មានឆ្នាំឯងពូខ្លាចវាអត់គ្រប់ហ្នឹងហើយហើយអាត្មាក៏ប្រាប់ទៅអ្នកចាត់ចែងហ្នឹងថាអត់អីទេឲ្យតែមានគ្នាត្រឹមតែ2 3អ្នកគ្នាគាត់ហ្នឹងហើយមានកន្លែងអង្គុយត្រឹមត្រូវអាត្មាទៅសំដែងហ្វ្រីហ្វ្រីហ្មងហ្នឹងហើយថាសប្បាយចិត្តធ្វើអញ្ចឹងហ្នឹងហើយរាល់ថ្ងៃឲ្យតែញ៉ាំងការសំដែងហ្នឹងឲ្យចេញទៅទូបីអ្នកស្ដាប់ហ្នឹងតែម្នាក់ពីរអ្នកប៉ុណ្ណឹងតាមនោះវាច្រើនហ្នឹងវាចំណេញចំណេញអញ្ចឹងរូតនិយាយទៅទុកថតទុកក្នុងហ្នឹងទៅបាទហើយជាកិច្ចចាប់ផ្ដើមអាត្មាគ្រាន់ចង់ទាញចំណាប់អារម្មណ៍ញាតិញោមថាអឺពុទ្ធដែលព្រះអង្គត្រាស់ដឹងឡើងហ្នឹងគឺរកឃើញអ្វីដែលជារបស់សាមញ្ញប៉ុន្តែមនុស្សគិតអត់ឃើញធម្មតាក្នុងជីវិតហ្នឹងប៉ុន្តែមនុស្សគិតអត់ឃើញហើយបានព្រះអង្គយកមកប្រាប់រឿងពិតទៅធ្វើឲ្យមនុស្សដែលបានយល់នឹងកាត់បន្ថយការគិតច្រើនមនុស្សយើងគិតអត់ប្រយោជន៍នឹងច្រើនណាស់មែនទេណាគិតអារឿងអត់ប្រយោជន៍នឹងច្រើនណាស់អាហ្នឹងវាជាបញ្ហាមួយវាទៅជាន้อมឲ្យប៉ះពាល់ដល់សុខភាពរបស់យើងដែរគិតច្រើនពេកគេងអត់លក់មែនទេមានអញ្ចឹងមានពេកខ្លះមានខ្លាំងហ្មងហ្នឹងហើយហើយពុទ្ធជួយរឿងហ្នឹងជួយរឿងហ្នឹងឯងហ្នឹងហើយអញ្ចឹងបានអាត្មាបានទទួលអឺពាក្យពីអ្នកស្ដាប់ច្រើនដែរឥឡូវអ្នកខ្លះរហូតដល់គាត់មានបំណងចង់សម្លាប់ខ្លួនណាមានអ្នកសរសេរមកជួនកាលគាត់ថាគាត់មានពេលមួយគាត់បើកឡានចង់ទៅលោតទឹកប៉ុន្តែដល់ពេលគាត់បើកស្ដាប់តាមវិទ្យុលឺទៅដល់ហ្នឹងក៏គាត់ដូរចិត្តទៅហ្នឹងទៅឲ្យឃើញថាបញ្ហាហ្នឹងវាទៅជាធម្មតាតាមពិតបញ្ហារបស់មនុស្សថាឲ្យធំវាដូចជាមិនធំឯប៉ុន្តែធំឬតូចវានៅលើការគិតរបស់យើងបើយើងគិតថាវាធំវាធំតែបើវាគិតថាល្មមវាល្មមឧទាហរណ៍ថាសង្សារបែកចិត្តចោះឧទាហរណ៍អញ្ចឹងណាបើសិនជាគាត់គិតថាធំ
thông mày thông là hốt đoàn nẹ khá rùa ọt cá đó có bần tay bà sân chìa cực thao viêm chìa rương thông mà đá bởi ọt đôi thông mà nẹ nâng cột vào bạ chất khá lăng đôi bê cột mên bà nhà há cột xu cột mên trong xu bà mẹ mật phẹ cột nâng nòm ở chuộp thầm à ấy cột riêng rộp thà cột phơ tà lọ hạt ấy có kê có bọt cột bàn thầm à như vậy lấy chẳng thế thầm mà dân phơ khâu bởi dân phơ lọ hay kê có bọt với chì rương lọ bông phốt xa mẹp dân dân ọt bàn khát ấy ấy mình đây thầy dân không bông môl xịt đây lọ thà bông rong bông côl ở kê tay kê ọt vô mình đây thà kê nẹ khát bông ta rương đời dân khôi chặt khăn mau bị dân chọn bàn xây bị cây khăn ta bởi dân chỉ nẹp đo là áo hưởng ấy dân khôi chặt nên đã chân tới anh đang việc lên tới chỉ chấm nói chạp đà âm thì đâu về đây kể tới miền này thật kể nó về ở miền sầm nắng cục cắn đầm bay từ tù ban mà nước lọ đôi dân miền này đã bon dân về thấu chuột mà nước lọ chiang đằng cho bà dân kịch mình ơi trâu vậy vô làm à đầy tự sư bố ấy tam Facebook á ôi tập đo rương nâng à đầy tự xùm rõ chiêm tự like video dung đã chân tự xong cái đây à nất nâng à nâng mau bị ấy mau bị mình vô thom mà chết chỉ vượt nâng hay thom mẹ nâng cứ như vậy tập bị rương nâng ấy địch mà thọp lợt chân thà rướng vì mình chỉ thông mê ta càng là dân canh vì chọp dù phết vì thân nguồn này lâu nhận nhôm canh tực mà đọp này canh phliêm chân thân nguồn này canh ở dù cũng đặn xua thật tức năng lao từng nguồn rồi coi chân rồi đầy chân nên ở đây này ní hả ồ ồ tụi này giang nam mới rương tiền ở nắng của ông rô khơi tại pi chậm nói pi không chặt dương vì bật lật pi không chặt dương vấn đề đại dương cao tốc kháng năng dương chết ta kết thành nẹt đất tây nẹt phơi ao dương công tàu việt phơi chẳng việt phơi mình xóm rôm đại anh viên dây mình xóm đại anh cái nhé việt kết tả rương kê này bất thiết bất việt bất lật bị khăn nong này việt bất lật bị khăn nong này cả bất rốt chấm nói chốc cao tốc bán với tôi rồi chấm nói trên bị khăn nong vụ ấy pro bịa sầm đây nè đã tây ấy vậy nè bờ thiết bất tức việt miền chọp mùi thì chịu dương vậy nè việt miền chọp mùi thì chịu dương này ưu tiên họ thay cái gì đào dương dây chia phía xa Africa để dương ọt chế đào một dương cái gì đào dương đưa ở dương á tại dân sẽ đọc bản dân lưu đôi khả niệm này bân đời dân ọt dốn khoa lấy à đề chẳng tu sầm lên nâng vì anh mình ít đi bố lấy ấy vì tôi ta dân chạp vô nây vô mà đặt nông chật dân hay dân tròn nâng à bỏ sài luôn ai chôn cá là cái khăn khả niệm xo bì nà mà cái khăn thơ mục xóm đã dân tích như thế à còn nó trả lời đại đoàn anh ấy nên này chúng các khné về bỏ bạ chất bị tè đây bỏ buôn mình trâu khné cọp chuôn dương thôi à công gia chán bấy về bỏ bạ chất mùi nào có bông bỏ bạ chất xuôi xu nói chân dương nè nên à khởi á khởi cái bông cùng thấy nên ờ xả thụ nên à nâng ơi nâng ơi chúng cá khăn là kê khăn xoál có thua ở dưỡng cao tục à kê nhìn nhóm xoál máu thua ở dưỡng sợ bãi chất khó mà nó kê nhóm đại chứ nâng kê nhóm khăn kê sao thiết bất đầm bay bình chọc qua nhà hà lùm bạ tiền lai mình bên trâu tự đọc sài khăn krau môn này chỉ cần bất tài dân communication dân thần vậy khi nào dân mình chơi tập đầu ở việc cao thà xây có xây tới đấy nè phần riêng thông về nơi không nghĩa
ឧទាហរណ៍មានរឿងកើតឡើងព្រះអង្គសម្ដែងពីខន្តិបារមីខន្តីសេចក្តីអត់ធន់នឹងយើងឲ្យនិយមន័យអត់ត្រូវឯងហ្នឹងរហូតដល់គេថាអើយខន្តីគេយកដីអស់គេថាចឹងខន្តីគេយកដីអស់ខន្តីអីណែនេះតែមានពីណាខន្តីប្រែតបាត់ដីហ៎ខន្តីក៏មិនមែនប្រែថាទ្រាំដែរប្រែថាទ្រាំអត់ត្រូវទេខន្តីហ្នឹងបើទ្រាំមានន័យថាវាឈឺហើយតែយើងគ្រាន់តែបង្ខំខ្លួនឯងឲ្យកុំមាត់តែសភាពខន្តីជាសោភណៈធរនិយាយចូលធរបន្តិចថាខន្តីគឺជាសេចក្តីល្អម្យ៉ាងជាអលង្ការខន្តធីរៈសលង្ការោខន្តីជាអលង្ការរបស់អ្នកប្រាជ្ញព្រះអង្គសម្ដែងអញ្ចឹងឧទាហរណ៍ថាអ្នកប្រាជ្ញនឹងចេះច្រើនណាស់ក៏ប៉ុន្តែពេលនិយាយក៏អត់មានសេចក្តីស្ងប់ទេពេលនិយាយប្រាប់គេចេញមកជេរបចោគេពេញនឹងឯងសួរថាសំជាអ្នកប្រាជ្ញទេវាលែងស្អាតបាត់ហើយមែនទេចុះបើក្នុងន័យនឹងដដែលយើងនិយាយឲ្យគេយល់តែរឿងនឹងដដែលពាក្យល្អមកកកុកយើងនិយាយបានទេមែនទេហ្នឹងគេយល់ហើយគេសប្បាយចិត្តផងចាំបាច់ធ្វើគេក្តៅទៅអីមែនទេខន្តីគឺជាលំអមួយដែលចូលទៅបង្ក្រាបចិត្តអាក្រក់របស់យើងឯងហើយក៏ជាធម៌ល្អមួយដែលធ្វើឲ្យបញ្ញារបស់យើងផុសឡើងដែរឧទាហរណ៍ថាបើយើងនិយាយទាំងខឹងទាំងសេចក្តីក្រោតខឹងយើងសម្រេចចិត្តអីពេលខឹងសួរថាសម្រេចបានល្អឯងសម្រេចបានល្អឯងពេលខឹងអត់បានល្អទេបាត់បង់ខន្តីទៅពេលហ្នឹងដូចមានរឿងមួយនៅអាមេរិកកាំងស្ត្រីម្នាក់ហ្នឹងគាត់រៀបការនឹងគ្នាអស់ប្រហែល40ឆ្នាំហើយពីមុនស្ត្រីហ្នឹងកំសត់ហើយប្តីហ្នឹងនិយាយពីមហាល្អជួយគ្រប់យ៉ាងប៉ុន្តែនៅពេលមួយដូចថាខ្នើសចិត្តគ្នាខឹងរឿងអីខឹងតែម្ដងហ្នឹងធ្វើឲ្យទាស់ចិត្តតែម្ដងគាត់ដាក់ពាក្យលែងតាហ្នឹងមកនឹងដល់ដាក់ពាក្យលែងហើយអត់មានពីណាទៅបដៅគាត់អីទេដល់គាត់បាត់ខឹងអាពាក្យហ្នឹងទៅដល់នោះបាត់ហ่ะដល់គាត់បាត់ខឹងគាត់នឹកសំណោះថាការគាត់ក្រការគាត់ពិបាកនឹងតែនឹងលះកម្លាំងកាយកម្លាំងចិត្តទ្រព្យសម្បត្តិអីទាំងអស់ដើម្បីគាត់គាត់ទៅសុំដកពាក្យវិញអាដកពាក្យក៏ពិបាកអាទៅមុខក៏ពិបាកអាទៅក្រោយក៏ពិបាកអានេះជាគណៈចង់ពយល់ថាពេលខឹងនឹងសម្រាប់ចិត្តអត់ល្អទេអញ្ចឹងពាក្យថាខន្តីនឹងវាខន្តទៅបន្សាបចិត្តខឹងទេវាអត់មានទៅបន្សាបបញ្ញារបស់យើងទេវាមិនមែនទៅស្ទាក់ការងាររបស់យើងមិនឲ្យធ្វើទេការងារនៅតែឲ្យធ្វើក៏ប៉ុន្តែធ្វើដោយភាពតិចកាលណាយើងតិចគំនិតយើងភ្លឺថ្លានិយាយអីគិតអីនៅក្នុងសតិស្មារតីរបស់យើងមិនងាយមានកំហុសទេអញ្ចឹងមែនទេល្អហ៎អនុមាជាប្រាប់ញាតិញោមនៅនៅវត្តជួការនៅវត្តយូរៗកាច់ទៅជួនកាលណាណាខ្លាំងមកយូរៗទៅឧទាហរណ៍មកកាន់ប្រាប់គាត់រៀបចង្ហាន់អីចឹងហ៎គាត់កំពុងតែក្រាលកទេរៀបកន្លែងលោកស្រាប់តែគ្មានក្មេងអីគ្នាលើកថាសមកតាមពិតពាក្យល្អមានប្រើតែក៏អត់ប្រើឯងគាត់ប្រើខឹងសិនហាអាណាឲ្យយកមកយកទៅទុកវិញសិនចាំអញប្រាប់ចាំយកមកគាត់ខឹងដល់ខឹងទៅនិយាយអញ្ចឹងឲ្យក្មេងគ្នាវាមានចិត្តជួយអីខ្លះទៀតមានគេនោះប្រាប់ឲ្យយកមកដល់មកដល់នេះនិយាយនេះស្ដីឲ្យយកទៅវិញហើយគាត់ថាចាំអញប្រាប់ចាំយកមកគាត់ថាខ្លាំងជាងថ្មទៀតអាថ្មគាត់ធ្វើមិនដូចដល់តែក្មេងនឹងយកទៅដាក់វិញគាត់ស្បែកបើយកមកហ្មងទៀតគាត់ទៅផ្ទះបាត់ទៅចំណេញអីវាអត់ចំណេញអីនឹងហ្នឹងហើយក៏ប៉ុន្តែទោះបីគាត់យកមកខុសពេលក៏ដោយបើរបៀបខន្តីខឹងចិត្តនឹងអន់ចិត្តអីមិនតន់ឲ្យយកមកផងយកមកប៉ុណ្ណេះបន្សាបវាខន្តីនឹងបន្សាបចិត្តវារកកលឹះល្អនិយាយវិញអូនអាក្មួយចៅអើឥឡូវនេះអ៊ំក្រាមិនតាន់ហើយក្មួយយកទៅទុកវិញសិនណាចាំអ៊ំក្រាហើយចាំអ៊ំប្រាប់ឲ្យយកមកល្អទេខ
khăn tay bong crab tay chất khăn tay mến trom ọt mọt hết chụp thơ ấy mong mến đấy nè dân vì dồn khó vì dồn khó đòi dồn khó tới thà ô khăn tay nâng thôi ôi mình sao ấy thôi ôi mình ọt chết thơ ấy mến tê viết bằng crab tay chất chú rùl chụp bò chất ẩn tê ẩn tên viết bằng sạp ẩn nâng à bằng sạp ẩn nâng chênh hay ôi tu sẽ tệ bà nhà nâng viết một thơ ca thơ mấy xóm thơ mấy tình ốm thơ mấy ban phải giàu vô lấy nông rồi thua chẳng á thua nâng á nông chỉ vật dân nâng á đó sai không chỉ vật dân nâng ai nâng tịnh tịnh thế thay ở clean nông miền trở ăn tiết nâng phần cần thà đời xa dân đời xa dân ai nị vô mình đây khó cả nên về đường thối dân cứ tả đường chiệt cầu chiệt ấy nó tới thôi ơi thua nó chừng ngày bị chỉ vật dân hay dân luôn nó không cầm đau trên địch luôn nó không đau như bị đốt thum đang ỏm mà nó vẫn nó tạc đau à chắc nó tạc đau nên vấn đề nó thì vô lắm tham à chụp chả đấy nó mới cả từ New Zealand ấy nó từng đây từng một bốn cái màu xa đập hiệp thay vì môn đáp đây bốn cái chulu khnhi là hột tăng đáp mà lấy cái chụp chulu khnhi ấy men men đây thay một bốn là o chieng muốn rồi đây là o chieng muốn tay cái prom từ tua đó prom từ tua là vô vô từ bốn prom ấy đó vô vô tới với tới sruol đó sruol á sóc bật bọc cát chênh pika và bật bọc nhiệt nhôm vấn đề dân thử bật chôl vì tam tự chuyện này rồi có tam an ao tự việc bầm lại tự chơi robot prà cát phù sực đây tục pleasure chết vì chlon cắt khu cơ bản tự đo chất bản dân prui chẳng đầm bay bản xa vì trâu đã há đại chlon tự đo chất hay kết ở chênh chia chấm lái anh đang ban việc đo sải bản hạ pleasure dân bàn tại bao bà chất mình không bị cáp chia ba lệ bởi chấm ngư khăn khăn mình ai liệp bị cáo chia thế trâu bà chô sở rốm trâu đã thân nằm xa hay thân nằm chăm bãi nhận thấu chô tổ khăn nông bàn viện đình rốt bị khăn nông bầu vinh tại giờ ngỏ ngay thamà khơi nhận nhóm bà chất có bàn tay bà vị thi là biếp chia ba ta thân nằm sao sở bái ôi lộ sỏi tức ai à nâng sao sở bái ta à rốt mên tên nông bè đô ngọ khăn nông khu khá ba lọ đó là đang khăn cao mà mình thả ấy thế đôi ở lên dân chư gặp bé một bật nằm sờ sờ bay chân về bên kia nhưng bà chất bị chlon cắt khu của bà bị chlon cả cắt tray ri từ bà chất từ chân plom bị khéo ăn chia tê về tối tái chia chùm nay à ha rồi bỏ bàn nhà chân về thấu châu tam thì chia tam này để dân an được cái dân sẽ đáp vô tàu bị cha na ở bị chân chia chùm lại chân màu ban việc đánh sẽ cái đây tục năng chân bị khnông màu vinh bàn vô lẽ nâng à nâng tham gia đào bên nâng miền bắc hà ấy đấy chạy ơi nâng à đó sẽ đáp vô lên nhôm vô tham mấy clam lực ưu tiên ho mà chỉnh nó chứ gì យល់ថាម៉េចយល់ថាធัวហ្នឹងយ៉ាងម៉េចយល់អពីមុនជាងមុនហ្នឹងហ្នឹងគាត់ថាពេលស្ដាប់ដឹកគុណមានពុតកាធ្វើឲ្យអារម្មណ៍ខ្ញុំកណាដូចស្ងប់ស្ងាត់សុបាយរីករាយច្រើនជាងមុនហើយកាត់បន្ថយដូចថាពេលខ្លះខ្ញុំកណាដូចជា rương tối tới tai pe khác thôi dương mẹ rầm thà đôi những rương thông thôi bà chặt cây mình lúa sập cột anh chẳng nói được con sông bay được mùi khi ông cần ná cả thà mình pe khang mình được mơ tới được trai khang mét được rương ấy tu sao chẳng cổ đôi giờ mà đã không nông khlu này tràn đôi chung cá chẳng sầm rùa đá được con pa na khi ông cần ná thua bán chưa đôi giờ mẹ rầm thôi ao che tất cả tục ắt chốc á được con tai đó pe khi ông cần ná bán sập thì con được thả tê rọt bê về liền được khi ông sẽ chờ tập bài tập năng YouTube nữa thử khi ông cana mẹ rắm được thả à lấy những cây lụa trá là sau khoa lấy cơ mà mẹ rắm anh chàng con được con khăng bật thoi mơ rương mẹ nữa con được con khăng mình tên
កណាអំចង់ថ្លែងអំណរគុណដល់ដែលគុណមែនតើដែលគុណបានបកស្រាយពីពាក្យអំខន្តីមិញដែលគុណមានដឹកការព្រឹងខន្តីមិញហ្នឹងកណាធ្លាប់តែយល់ថាខន្តីតាមហុងសភៅមានន័យថាអត់ធ្មត់អត់ខឹងអញ្ចឹងមែនដែលគុណដល់ពេលដែលគុណបកស្រាយមិញដូចថាជាមេរៀនថ្មីសាឡាងមួយដែលកណាអត់ទាន់ដូចថាកណាចេះគិតថាកណាបែបយល់ពីរឿងផ្លូវលោកច្រើនដែរផ្លូវធម៌ច្រើនដែរប៉ុន្តែដូចជាមិនទាន់អស់មែនតើនៅសល់មួយដែលកណាអត់បានដឹងសោះដូចថាដល់ពេលដែលគុណមានដឹកការព្រឹងថាខន្តីគឺថាតាំងចិត្តធ្វើដូចថាយើងប្រែកាយអាការខឹងហ្នឹងមិនមែនថាអត់ធ្មត់មកឲ្យខឹងតែយើងប្រើពាក្យផ្សេងដូចថាប្រើផ្លូវផ្សេងក្នុងការនិយាយចេញមកទុកបន្សាបខាខឹងហ្នឹងអញ្ចឹងកណាអរមែនតើហើយរឿងខឹងមកពីខឹងនឹងព្រឹកមិញខឹងខុសខឹងខុយខឹងខាតឯគុណខឹងនឹងរឿងស្រាប់កលេចមើលម៉ោងពួកម៉ាក់ទេទៅម៉ោង10ម៉ោង10មែនឯគុណថាតាំងចិត្តថាមកឲ្យបានមុនស្រាប់ទៅពេលកលេចមើលម៉ោង10ហើយអូដល់ហើយកលេចចេញទៅស្អីមិនទាន់ហើយតែមកហូបហើយមិនទាន់ឡើងមួយទឹកឡើងហើយផងអូមកផ្លូវឆ្ងាយទៀតចាប់ដើមខឹងឯគុណនឹងបានខុសខូចខាតចឹងអត់ហ៊ានមាត់ទេដល់ពេលប្តីគេថាបាត់កាបូបអត់ហ៊ានមាត់ឯងដឹងខ្លួនខុសឯគុណអញ្ចឹងដូចថាកណាយល់ដូចថាពីថ្ងៃនេះទៅដូចថាយល់ពាក្យថាខន្តីធ្វើម៉េចតាំងចិត្តថាត្រូវធ្វើម៉េចពេលខឹងឲ្យបានល្អជាងមុនអញ្ចឹងឯគុណប៉ុន្តែនៅតែដូចថាដឹងឯគុណប៉ុន្តែធ្វើមិនបានសោះពេលណាខឹងខ្លាំងម្ដងដល់ថ្ងៃខ្លះដូចថាដោយអារម្មណ៍ដែរឯគុណត្រង់ហ្នឹងតើឯគុណមានអីដូចថាជួយបានជាងនឹងទៀតឯគុណដូចថាកណាតាំងចិត្តធ្វើដែរប៉ុន្តែมันបានរាល់ថ្ងៃឯគុណកណាចង់សួរនឹងកណាដឹងថានឹងដោយសារចិត្តជាធំឯគុណប៉ុន្តែធ្វើមិនដើម្បីវិចិត្រនឹងវាដូចថាកុំឲ្យមានថ្ងៃខ្លះនៅតែមានម្ដងមកកាលអញ្ចឹងឯគុណចាសាធុឯគុណសាធុចិត្តនឹងហ្នឹងយើងត្រូវដឹងថាពុទ្ធជនហ្នឹងខឹងស្អប់ស្រឡាញ់កើតទុកមានដូចគ្នាទាំងអស់ទាំងអាត្មាហ្នឹងក៏មានដែរមានអ្នកនិយាយហ្នឹងលែងខឹងសោះហ្មងមានសារភាពប៉ិនគ្រាន់តែអ្វីដែលសំខាន់ជាងហ្នឹងគឺដឹងដំណើររបស់វាឥឡូវអាត្មានិយាយពីចិត្តហើយនឹងអារម្មណ៍ដែលធ្វើឲ្យខឹងយើងចំណាំមើលចិត្តនៅពេលដែលវាខឹងមកពីវាគិតទៅដល់រឿងអីមួយដែលមិនជាទីចូលចិត្តមែនទេដូចបាត់កាបូបដំណឹងបាត់កាបូបគឺជាដំណឹងអាក្រក់មែនទេវាជាដំណឹងអាក្រក់សម្រាប់យើងហ្នឹងគេហៅថាអនិច្ចារម្មណ៍តាមន័យធម៌ណាអនិច្ចារម្មណ៍ហ្នឹងនិយាយតាមធម៌ហៅថាអារម្មណៈសមាយោគោមានន័យថាចិត្តនឹងវាកំពុងតែជួបជាមួយនឹងរឿងដែលមិនចូលចិត្តវាកើតឡើងហើយអានឹងវាធម្មតារបស់វាហ្នឹងហើយហើយឬក៏លើកជេរណែណាដូចណែណាទេបើមិនតិចក៏ច្រើនបើមិនច្រើនក៏តិចចិត្តនឹងវាមិនសប្បាយទេជាមួយនឹងពាក្យជេរពីព្រោះវានឹងជាអារម្មណ៍ដែលមិនជាទីពេញចិត្តគ្មានណាចង់បានទេអាគេជេរហ្នឹងទោះបីមនុស្សមិនចង់ឲ្យគេសរសើរក៏មិនចង់ឲ្យគេជេរដែរមែនទេហ្នឹងអីណ៎អើយកុំបាច់បញ្ចោខ្ញុំមិនចោចាស់ហើយវាគ្មានទេនៅតែចោចឹងនៅតែចោហ្នឹងហ្នឹងក៏មិនចូលចិត្តឲ្យគេសរសើរជ្រុលពេកដែរហ្នឹងហ្នឹងហើយហ្នឹងហើយវានៅមានចិត្តហ្នឹងវាអញ្ចឹងខឹងហ្នឹងវាមានពេលខ្លះវាមានខឹងរយៈពេលយូរមានពេលខ្លះខឹងរយៈពេលឆាប់អញ្ចឹងមែនទេរឿងខ្លះគ្រាន់តែប៉ះមួយឆាវហើយក៏ហីទៅវាមានកត្តាពីរដែលហីទៅហ្នឹងទី1រឿងហ្នឹងកើតតែម្ដងទេចិត្តយើងខឹងតែមួយផ្លេតដល់ពេលយើងបដូរអារម្មណ៍យើងទៅធ្វើរឿងអីទៅយើងភ្លេចទៅរឿងហ្នឹងអាហ្នឹងមិនមែនបានន័យថាយើងព្យាយាមកម្ចាត់វាទេប៉ុន្តែដោយសារយើងបដូររឿងគិតយើងទៅធ្វើរឿងអីផ្សេងហ្នឹងក៏វាភ្លេចរឿងហ្នឹងដែរមួយទៀតមិនមែនមកពីការដូរអារម្មណ៍ទេ
មកពីការតាមដានចិត្តតាមលក្ខណៈអ្នកសិក្សាសិក្សាធម៌ណាហើយយើងតាមដានខ្លួនយើងចិត្តដែលវាខឹងហើយខឹងទៀតដោយសារអីវាត្រេះរិះត្រេះរិះពាក្យថាត្រេះរិះហ្នឹងគិតគិតហើយគិតទៀតគិតហើយគិតទៀតទៅលើអវ័យក្នុងរបស់មួយហ្នឹងទីរកគេជេរយើងតែម្ដងគេព្រឹកមិញប៉ុណ្ណាវាចាំនៅក្នុងចិត្តរហូតសំចឹងសំមកដល់រៀបរបស់បោកផងអីផងសំអញ្ចឹងសោះឯងវិញណាខ្ទេចអស់តាមពិតគេថានឹងតែម្ដងទេណាប៉ុន្តែឲ្យយើងចងទុកយូរដូចស្មាលើកទឹកមិញអញ្ចឹងចងទុកយូរមិនសំសោះរកូនសួរអីម៉ាក់ម៉េចងើមកទៀតនឹកមកទៀតនឹកមកទៀតវាចេះតែខឹងទៀតឯងណាអញ្ចឹងអ្នកហ្នឹងអាកាយវិការរបស់អ្នកទៅធ្វើឲ្យយើងខឹងហ្នឹងនៅក្នុងក្បាលយើងរហូតអញ្ចឹងបានព្រះអង្គសម្ដែងថាធោពីនាំឲ្យកើតពីកើតពីវិរិយគឺខឹងហើយនឹងស្រឡាញ់ស្អប់ហើយនឹងស្រឡាញ់ហើយយើងជិះវាមិនរួចឯមនុស្សដែលយើងស្អប់ខ្លាំងហើយអាស្រឡាញ់ខ្លាំងនឹងជិះមិនរួចឯដែលលើចាស់ចាស់និយាយថាស្អប់ចុពប់លើហេតុអីបានថាស្អប់ហើយនឹងស្រឡាញ់វាមានពីរវិរិយកាលណាស្អប់បុគ្គលណាបុគ្គលនឹងអាចដូចដង្កូវមួយដែលនៅរំខានក្បាលយើងរហូតនឹកដល់គាត់នឹងតែសប្បាយចិត្តទេមែនអត់នៅតែនឹកឃើញហ្នឹងហើយមិនចង់នឹកទេប៉ុន្តែនៅតែនឹកឃើញហើយជួនកាលព្យាយាមបំភ្លេចទៀតតែនៅតែចាំជាពិសេសប្រុសដែលក្បត់ចិត្តហ្នឹងមកឧទាហរណ៍នេះមានដូចគ្នាហ្នឹងប៉ុន្តែញញុំមានអារម្មណ៍ចឹងថាកាន់តែចង់បំភ្លេចវានៅតែចាំចាំអាត្មាបកើតពាក្យថាព្យាយាមបំភ្លេចមានន័យថាយើងកំពុងតែរំលឹកមានន័យថាយើងកំពុងតែចាំអត់ចង់នឹកទេប៉ុន្តែចេះនឹកយើងគ្រាន់តែប្រើពាក្យថាមិនចង់នឹកក៏ប៉ុន្តែវានឹកបាត់ទៅហើយញោមលើកឡើងមិញបងលើកឡើងមិញថាធ្វើមិនទៅពេលខ្លះវាកើតមកទុកវាមិនបានអីចឹងតាមពិតវិធីសាស្ត្ររបស់ពុទ្ធអត់មានវិធីទុបទេតែរកវិធីតាមដានវាវិញបើវាមកឲ្យវាមកទៅឲ្យវាខឹងឲ្យវាខឹងទៅវាត្រូវយំទៅអត់បញ្ហាអីទេប៉ុន្តែរកប្រភពរបស់វារកបញ្ហារបស់វាប្រៀបដូចជាពេទ្យចឹងពេទ្យឯណាដែលទៅដាក់របាំងរនាំងកុំឲ្យប្រជាជនកើតរោគកើតមែនទេពេទ្យត្រូវតែព្យាយាមរកឱសថព្យាយាមរកមេរោគมันអាចថាมันដឹងថាទៅទប់មិនខ្ចីឧទាហរណ៍ថាផ្ដាសាយតែរដូវផ្ដាសាយវាផ្ដាសាយនឹងទប់មេឃមិនខ្ចីណាតែសំខាន់គឺព្យាយាមរកប្រភពវាយ៉ាងណាមិញការខឹងការក្រោតការតូចចិត្តការទោមនស្សអីទាំងអស់នេះมันអាចហាមុនបានទេឧទាហរណ៍ភ្លាមឥឡូវមានបញ្ហាអីភ្លាមពីណាទៅទប់កើតឥឡូវយើងកំពុងអង្គុយសុកណាអត់ដឹងអីណាទៅវិញដល់ធ្លោះជើងនោះក៏អត់ដឹងមានដឹងមុនទេអត់ដឹងមុនទេមកថាស្ដាប់ធួយកបនទៅវិញគេជេរតាមផ្លូវខឹងរយៈទេទៀតអពុំទេមិនឲ្យអញមានសេរីសួស្ដីពពុតអត់ដែលបង្រៀនយើងឲ្យធ្វើយ៉ាងម៉េចកុំឲ្យជួបរឿងអាក្រក់ពពុតអត់ដែលបង្រៀនអញ្ចឹងទេអត់បែលមានមុនអីថាសូត្រទៅឲ្យយើងជួបតែសរិសួស្ដីអត់ទេអត់មានទេពុទ្ធអត់មានទេគឺបង្រៀនឲ្យតែមនុស្សចម្រើនបញ្ញាដើម្បីដោះស្រាយបានរាល់ពេលវេលាថាវាមកជួបរឿងល្អក្តីរឿងអាក្រក់ក្តីថាទៅត្រូវប្រតិបត្តិយ៉ាងណាបងអោនចិត្តយ៉ាងណាដើម្បីកុំឲ្យអាសេចក្តីទុក្ខនឹងវាគ្របសង្កត់យើងញញោមហើយដូចមិញពេលឆាន់លោកមសោធរប៉ិនសរុបធរទាំងអស់ហ្នឹងសរុបនៃគ្លេគឺ thank you for your food តែប៉ុណ្្នឹងឯង
ប៉ុណ្ណឹងហើយ Thanks you for your lunch. Yeah, your nice lunch. ប៉ុណ្ណឹងឯងនៃថាសូតមកកឆេទៀតក៏នៅក្នុងនៃតែមួយហ្នឹងទេសរុបមកគឺ thanks